Dùng tam ca chọc sai nơi lơ kê hạ tùm po Ả Rập nơi thường ngày tì mập hếp rộng buôn khai mẹ kà ra chân nằm bì bọn mập hếp buôn đít bà nơi đường thà. Cổ xuông xúc khá phì bà nơi đồng bọn Gaza bà bà đọc bò rì miên mộc thà. Ả kia bà chôm tư nâng cả đua rô lùm nơi đồng bọn Khan Yunus phía kháng thư bông nơi đồng bọn Gaza nơi bà tế Palestine. Khá nạ đại Israel cũng bụng bà đọc lơ ca vì lúc hai bà chí chân Palestine căn tài tràn bọn tò phía khluôn tàng ọ sân khâm. Nâng rõ nghị chật Dũng hò nâng rõt cỏ rõ bò Israel bọn tò vì lúc nơi đồng bọn niên niên nơi tì krong Gaza nơi phía kháng chương chỉ còn lại đại Israel bà nâng cũng bụng đọc tọp chênh dù thì Israel bà nì dì tha khluôn cho ruộm nơi khăn ông ca project đọc lăng khla nơi đồng bọn Khan Yunus ca project trong cõi ní ca lăng nơi phê đai môn trey ông ca xa hạ project chết nâng cỏ chùm nuôi chùm rung oi prote niên niên bì chà rà lăng vinh nơi ca xâm rạch chất ក្នុង ការ ផ្អាក ការ ផ្ដល់ មូលនិធិ សម្រាប់ ទី ភ្នាក់ ងារ ជន ភៀស ខ្លួន របស់ អង្គ ការ សហ ប្រជា ជាតិ សម្រាប់ ប្រជា ជន ប៉ាឡេស្ទីន ដែល ជា ប្រភព ជំនួយ ដ៏ សំខាន់ នៅ ក្នុង តំបន់ ហ្គាហ្សា យ៉ាង ហោច ណាស់ ប្រទេស ចំនួន 9 បាន ផ្អាក ការ ផ្ដល់ មូលនិធិ បន្ទាប់ ពី ការ ចោទ ប្រកាន់ របស់ អ៊ីស្រាអែល ថា បុគ្គលិក នៃ ទី ភ្នាក់ ងារ ជន ភៀស ខ្លួន របស់ អង្គ ការ សហ ប្រជា ជាតិ សម្រាប់ ប៉ាឡេស្ទីន រាប់ សិប នាក់ ជាប់ ពាក់ព័ន្ធ ក្នុង ការ វាយ ប្រហារ របស់ ក្រុម ហាម៉ាស់ នៅ ថ្ងៃ ទី 7 ខែតុលាឆ្នាំ 2023 កន្លង ទៅលើ ប្រទេស អ៊ីស្រាអែល អ្នកនាំ ពាក្យ ក្រសួង សុខាភិបាល នៃ តំបន់ ហ្គាហ្សា លោក អស្រាហ្វ អាល់គីត្រ និយាយ ថា ជន ជាតិ ប៉ាឡេស្ទីន 165 នាក់ ត្រូវ បាន សម្លាប់ និង 290 នាក់ រង របួស ក្នុង រយៈ ពេល 24 ម៉ោង ចុង ក្រោយ នេះ ដែល នាំ ឲ្យ ចំនួន អ្នក ស្លាប់ សរុប នៅ ក្នុង ការ វាយ ប្រហារ របស់ អ៊ីស្រាអែល ចាប់ តាំង ពី សង្គ្រាម បាន ចាប់ ដើម មក នោះ មាន រហូត ទៅ ដល់ 26,422 នាក់ ហើយ ចំណែក ឯ ភាគី អ៊ីស្រាអែល វិញ និយាយ ថា ខ្លួន បាន បាត់ បង់ ទាហាន 220 នាក់ នៅ ក្នុង ការ វាយ លុក និង បាន សម្លាប់ អ្នក ប្រយុទ្ធ នៅ តំបន់ ហ្គាហ្សា ចំនួន 9,000 នាក់ ដែល ជា តួលេខ ដែល ក្រុម ហាម៉ាស់ បាន បណ្តេញ ចេញ មន្ត្រី សុខាភិបាល ប៉ាឡេស្ទីន និយាយ ថា ចំនួន ប្រជា ជន ប៉ាឡេស្ទីន ដែល ត្រូវ បាន សម្លាប់ នៅ ក្នុង ការ វាយ ប្រហារ តាម អាកាស របស់ អ៊ីស្រាអែល នៅ ជំរំ ជន ភៀស ខ្លួន អាល់នូសរ៉ាត នៅ កណ្តាល ហ្គាហ្សា កើន ឡើង ដល់ 20 នាក់ ខណៈ ដែល យោធា អ៊ីស្រាអែល បញ្ជាក់ ថា ខ្លួន កំពុង តែ ពិនិត្យ មើល របាយ ការណ៍ នេះ នៅ តំបន់ ហ្គាហ្សា ភាគ ខាង លិច វិញ កប៉ាល់ កង ទ័ព អ៊ីស្រាអែល បើក ការ វាយ ប្រហារ នៅ តំបន់ មាត់ សមុទ្រ ប៉ុន្តែ មិន មាន អ្នក រង របួស នោះ ទេ នៅ តំបន់ ផ្សេង ផ្សេង នៃ ជំរំ អ្នក ស្រុក បាន រាយការណ៍ មក ថា គឺ មាន ការ ប្រយុទ្ធ គ្នា កាន់តែ ខ្លាំង ចំ ពេល មាន ការ វាយ ប្រហារ តាម អាកាស របស់ អ៊ីស្រាអែល កាន់តែ ខ្លាំង អ៊ីស្រាអែល បាន បើក ការ វាយ ប្រហារ មួយ ដែល ខ្លួន និយាយ ថា គោល បំណង កម្ចាត់ ក្រុម ហាម៉ាស់ បន្ទាប់ ពី ការ វាយ ប្រហារ ឆ្លង កាត់ ព្រំ ដែន មិន ធ្លាប់ មាន របស់ ក្រុម សកម្ម ប្រយុទ្ធ ដែល ក្នុង នោះ មនុស្ស 1200 នាក់ ត្រូវ បាន សម្លាប់ និង 253 នាក់ ត្រូវ បាន ឃាត់ ខ្លួន ការ តវ៉ា នៅ ក្នុង ប្រទេស អ៊ីស្រាអែល ដែល ទាម ទារ ឲ្យ រដ្ឋាភិបាល ធ្វើ ការ បន្ថែម ទៀត ដើម្បី ទទួល បាន ការ ដោះ លែង ចំណាប់ ខ្មាំង តែ គេ មើល ឃើញ កិច្ច ចរចា ពី បទ ឈប់ បាញ់ គឺ មាន កម្រិត តិច តួច ណាស់ ដែល មាន ការ សម្រប សម្រួល ដោយ ភាគី អេស៊ីប និង កាតា ចាប់ តាំង ពី ខែ វិច្ឆិកា មក ចំ ពេល មាន ចំនួន រវាង អ៊ីស្រាអែល និង ក្រុម ហាម៉ាស់ ក្រុម គ្រូពេទ្យ អ្នក ស្រុក ប៉ាឡេស្ទីន និយាយ ថា អ៊ីស្រាអែល បន្ត ទម្លាក់ គ្រាប់ បែក នៅ តំបន់ ជុំវិញ មន្ទីរ ពេទ្យ សំខាន់ សំខាន់ 2 នៅ ក្នុង តំបន់ Khan Yunus ដោយ រៀបរៀង កិច្ច ខិត ខំ ប្រឹង ប្រែង ដោយ ក្រុម ជួយ សង្គ្រោះ ដើម្បី ឆ្លើយ តប ទៅ នឹង ការ អំពាវនាវ ដ៏ អស់ សង្ឃឹម ពី មនុស្ស ដែល ជាប់ នៅ ក្នុង ការ ទម្លាក់ គ្រាប់ បែក របស់ អ៊ីស្រាអែល អធិជន ក្រហម ប៉ាឡេស្ទីន និយាយ នៅ ក្នុង សេចក្តី ថ្លែង ការណ៍ មួយ ថា ក្រុម គ្រូពេទ្យ នៅ មន្ទីរ ពេទ្យ Al-Amal នៅ តំបន់ Khan Yunus នឹង មិន អាច ធ្វើ ការ វះកាត់ បាន នោះ ទេ ដោយ សារ តែ ការ ផ្គត់ ផ្គង់ អុកស៊ីហ្សែន ត្រូវ បាន អស់ មនុស្ស ជា ច្រើន ត្រូវ បាន ផ្លាស់ ទី លំ នៅ កាល ពី ថ្ងៃ អាទិត្យ ម្សិល មិញ នេះ មួយ ចំនួន ធំ ចូល ទៅ ជិត ទី ក្រុង Rafah តាម បណ្ដោយ ព្រំ ដែន ជាមួយ ប្រទេស អេស៊ីប អ្នក ផ្សេង ទៀត បាន ធ្វើ ដំណើរ ឆ្ពោះ ទៅ ទិស ខាង លិច ទៅ កាន់ តំបន់ មួយ ដែល មាន ឈ្មោះ ថា El Mawazi ដែល អ្នក ស្រុក បាន ពិពណ៌នា ថា ត្រូវ បាន ប្រមូល ផ្ដុំ គ្នា ចូល ទៅ ក្នុង តំបន់ មួយ ដ៏ តូច ប្រជាជន ប៉ាឡេស្ទីន លោក Abu Ra'af និយាយ ថា មនុស្ស បាត់បង់ សមត្ថភាព
ติพิบของกาเกิดปุ๊กเกกมปุงแต่เฟอร์ชลนาโดยชิมนุยนวีกรอนแต่ชีปัญหาในเปเวลีมุนเปได้อิสราเอลบรรจุรกรมกตินีคือวิกมีนคนไล่สุวัติพิบนุเตได้ไล่โลกอริมอบูติร์จะเชนปีดัมบอนคันยูเนสชิมุยโกนเบเนะขนมนุ่มมเนะเจติรุบันเลือกหลังท่ายืงช่วยสังครุษชีวระบายืงยืงรุ่ยพอดปีกาตุ่มแหลกกระบายนังกาบุ่มพริกบุ่มพลายในจุ่มบินยืงดัมใบบรรจับพิบตระเจโดยชนะประสันบาโกมาเหมือนสลับได้ซาแต่กาบุ่มพุทุกระบายเตนุก้อนนึงสลับได้ซาแต่พิบตระเจกูรุมเลือกพองได้ท่ายจุ่มวิงกาเวประหารบอิสราเอลตะเลือดัมบอนกาซาในประเทศปาเลสไตน์คือแอฟริกาตะบงบานรีบจอมสมนอมเรื่องประดังอิสราเอลเตอร์ตุลาการยุติธรรมอันตรายเจนไอซีเจในที่กรงละเอดาวิชอลประกันอิสราเอลปีบดประไลปุชตะในดัมบอนกาซาขณะดาตุลาการยุติธรรมอันตรายเจนกบันบักซาวนาคาการปิดไงตีดับมวยนึ่งไงตีดับปีขายแมกราชนำปีปอนมาเผยบุญนี้ได้อมปีอมเปอร์ประไลปุชตะในดัมบอนกาซาหนึ่งรูมิโจลกาชลอยตอบจิพลกาเลือกดัมบงระบบอิสราเอลเตยจมพุ่มมุตุลาการไอเกรียจมพุ่มกาจับประกันอำเภอประไลปุชซะหนึ่งประชาชนปาเลสไตน์ผ่องได้ตาลูกเนี่ยจ้องบ้านกบรงในโลจมกาได้มันกอบดำตนเจ้าไทม์แตงจุยโรคจมโนจุนลูกเนี่ยเฉียงรอรอเดอร์ระยะเปลี่ยนพรำชนำปิงได้หรือเต้กรมหุ่นมากาแลนสมนายน้องกบรงระยะฟาร์มจมกาเจ๊กอมบงเลือกได้เมียนปุ่มเฉียงโลจมกาเจ๊กอมบงเลือกขนมตุ่มหงโตยถมขณะได้จมนายลอยติงได้แต่มาดองลูกเนี่ยหนึ่งตัวตัวบ้านกรรมสุดในเลือดได้เมียนดำน้ำเจ๊กอมบงเลื่อนสับปีเซตเนียเลกาไทยตอมจูนตามปัจจัยกระเตสตองดานอมเจ๋งไฮเนเป้ได้บานพอลแผลคางกรมห้นมีนกองตราตัวตัวเต็งวิ่งแต่งอ้อนในขนมดำลายปีเซตสำหรับนอมเจ๋งเตอร์โปรเตจันนังโปรเตจไดกู้จิจรัมเซิงเตี้ยผ่องได้ในจำไอเตี้ยรวมคณีจมวยนังกรมห้นมากกะเล่นนับใบกะเซพอลขมายตุ่มเนี่ยตุ่มน้องบอกอะไรนี่กรมรงได้โลจมก้าก็มีนกาบ้องรวมลูกผ่องได้จมวยนังกาประโซนเพียโรยสาลาเรียนดารอลกูอานไอกเตอาบรมประกอบตดอยคุณภาพในจุมเนียงภาษาอาหรับตนติงจามอดนังก่อสร้างทนเทียนมนุษย์อคลาเจียนเนี่ยดักนวม